្រដាល់គុណខ្មែរគូមិត្តភាពអន្តរជាតិទី6រវាងកម្ពុជាចិនទឹកទី1 Round 1ចាឡានីសូមស្វាគមន៍មកកាន់គូមិត្តភាពអន្តរជាតិកម្ពុជាចិនទឹកទី1កាត់តឡាច់មកជើងពីរដ្ឋវិបោឆ្វេងឆ្នាំគូគូពីកាឡាកោចិនកាសាយូវែនកាត់ជើងក្រោមវ័យ1វ័យ2ពីកាឡាកោចិនតាត់កាត់ក្រោមពីវិបោឆ្វេងឆ្នាំឆ្វេងឆ្នាំពីសាយូវែនអាយុលះហាស់មែនតែនប៉ាត់កែងមួយពីកាឡាកោកម្ពុជាតាត់កាត់មកជើងទៀតប៉ោះ1ប៉ោះ2ទៅវិញពីខៀវហើយក៏កញ្ជ្រោលដាវចូលពីសំណាក់កាឡាកោទាំងពីរកាត់តឡាច់ទៅមកចៅវៃពោះទឹកមួយពីកាឡាកោបង្គលក្រហមទាត់មកជើងទៀតបេះបានមកដៃបាច់ទឹកឆាយតែម្ដងវៃមួយវៃពីរពីសាយូវែនហើយក៏រត់ពីបុលកាច់ចាចាក់ជង្គង់កាច់វៃចាក់កាច់ទៅកាច់មកលោមែនតែនយ៉ារឹងណាស់ខាក់ជើងមួយពីកាឡាកោជើងហើយក៏ឆ្វេងស្ដាំពីសាយូវែនយ៉ាវែនយ៉ាវែនញាក់មួយញាក់ពីរទាត់កាត់មកជើងពីកាឡាកោរត់ពីបុលវីបុលទាត់ចាំមកជើងទៀតពបុលមកជុំបេះមួយបេះពីរលុបបានមកដៃឆ្វេងវីបោវីបោគៀងចុះលុបទៅពីកាឡាកោបង្គោលខៀវមកពីឈិនហើយក៏1 2 1 2ពីកាឡាកោសាំងយូវែនកាត់តឡាក់ចាប់ជើងជាប់ពុះមួយយ៉ាចាឡោមែនតែនបច្ចេកទេសសុទ្ធសាធដាវចូលជាបន្តទៀតបាត់កាញ់កន្លែងមិញនេះកន្លាឆ្នាំហើយក៏វត្តកញ្ចាំមកឆាកន្លែងខ្លួនទៅវិញចាដាវចាញ់រវីបោយ៉ាងប្រមាណទេកាឡាកោឈិននេះចាប់ពេលតែគាត់ដើរចូលហាក់បីដូចជាគាត់មានជំនឿជឿចិត្តបាត់ទៅហើយហើយពេលវាយទៀតក៏ល្អទៀតចាល្អទាំងពីរបាត់កាញ់ទៅវិញពីវិបលចាំមកចាប់ផ្ទះស្វាគមន៍យ៉ាងកក់ក្ដៅតែម្ដងអត់ឲ្យខកចិត្តទេអោបជាប់ពីសាំងយូវែនរញ្ចាញ់ពីកន្លាក់ក៏វិបលចាក់ជង្គង់បានមួយដែរណេះមកជើងលើសើតែផ្លាច់ពីរត់វិបលរត់វិបលគាត់មកជើងទៀតរត់វិបលថែមមកជើងទៀតវិបលថែមមកជើងទៀតវៃឆេង1 2ហើយក៏ចាប់ផ្ដើមទាត់ជាបន្តទៀតពីរដ្ឋវិបលលោកអញ្ញាកដាចាអ្នកបញ្ជាការប្រកួតចាកំពុងតែចាខំមត់ចាលោកពងសិនហៃគៀងគៀងចូលរដ្ឋវិបលញាក់មួយញាក់ពីរកាត់តឡាច់មកជើងទៀតពីវិបលចាសាងយូវែនអោបកជាប់វិបលវិបលវិបលចាចាញ់រួចទេលះណាចាលើនេះដើរចូលពីវិបលចាំមនុស្សបងបច្ច័នមួយពីខៀវវាយឆ្វេងស្ដាំពីអ្នកបច្ឆាកលែងខ្លួនកាញ់បោកណាស់បាញ់ពីបោកកាញ់បោកទៅវិញពីសាំងយូវែនយ៉ាស់ឡយឡយយ៉ាងនេះលោកញ៉ាកដាលពេលឃើញកលាក៏ល្អចឹងឲ្យញោមបើឲ្យណែចាអប់ជប់ចាក់ជង្គង់ជង្គង់របស់រត់វិបលចាំមើលមើលលែងតាមទៀតអត់ចាក់បោះបានមកដៃដាក់ចូលពីវិបលជាបន្តទៀតសាំងយូវែនថយតិចតិចវិបលបាត់កែងស្ទាំងឆាប់ចាប់ទឹកទី1អ្នកឲ្យទឹកចេញក្រៅប្រដាល់គុណខ្មែរគូមិត្តភាពអន្តរជាតិទី6រវាងកម្ពុជាចិនទឹកទី2 Round 2ឥឡូវនេះទឹកទី2បានឈានចូលមកដល់កាត់តឡាច់បាក់ឆាបាច់ទឹកឆាយពីរដ្ឋវិបលសាំងយូវែនយូវែនញាក់មួយញាក់ពីរកាត់តឡាច់មកជុំទៀតរបងបច្ច័នបេះផ្លែសណាបានពីយូវែនហក់បោះដៃហើយក៏បាត់កែងបាត់ទៅបាត់មកហើយក៏ទុយទុយកែងអាយុយចាយូវែននេះនឹងជាខ្លាចកែងរដ្ឋវិបលចាឥឡូវនេះយូវែនយូវែនញាក់មួយយ៉ាពីរយូវែនយូវែនអត់ចាញ់ទេវិបុលចាញ់មុនចាយូវែនក៏ហោមពេញខ្លួនហើយចាវាយមួយពីយូវែនហើយក៏អប់កកជាប់ខ្ទាស់ចាក់បុកជង្គង់ពីវិបុលបុកជង្គង់ពីវិបុលបកែអោបេអោបេ
ចាចាក់ជង្គង់មួយមកបកកែអោបចាឥឡូវនេះដើរចូលជាបន្តទៀតពីវាបលធាក់តពុយវាបលបាត់កាញ់វាបលចាឥឡូវនេះយកវែនចឹងថ្ងៃវាបលកាត់កាត់មកជើងហើយក៏កញ្ជ្រោចូលពីសំណាក់គណៈកោបង្គោលកោហុំពពលមកជុំចាក់ជង្គង់ពីរដ្ឋវាបលគណៈកោនៃព្រះរាជាណាចក្រកម្ពុជាចាលោកអញ្ញាកណ្ដាលបងសិទ្ធិប្រាប់ថៃបុករដ្ឋវាបលដើរចូលវាយពស់ទឹកមួយរបស់បច្ច័នបាត់កាញ់ស្ទាំងឆាបអត់ចំតែកិច្ចតន់ដើរចូលពីសាំងយូវែនចាក់ជង្គង់មួយពីរដ្ឋវាបលទឹកពីកាន់តែជួចចិត្តជាមួយនឹងកបោះមកជើងទៀតពីរដ្ឋវិបុលគាត់សងទៅវិញពីគណៈកោបង្គលខៀវសាំងយ៉ាវែនចាឲ្យគាត់កាត់មកជើងពីវិបុលយ៉ាវែនដើរចូលវិបុលគាត់កាត់តឡាច់ពវលមកជុំដើរចូលអាប់កោជប់កាច់បោកតែអត់ទៅទេវិបុលគេរឹងណាស់សាក់ពេញខ្លួនឯងបោកដួលងាយងាយមិនកើតណែអ្នកវត្តកំតៃចោលអីយ៉ើយទៅទៀតទៅទៀតស្រឡាញ់ឯងកន្លែងទៅជុំកងមួយពីវិបលអាប់កោជាប់ខ្ទក់ជាប់ខ្ទក់ជាប់បាត់កាញ់ស្ដាប់លឿនអាកราសិនចាប់ប្រយ័ត្នប្រយែងអ្នកវត្តកន្ទុយមកជើងទៀតពីកាឡាកោសាំងយូវែនហើយក៏មកជើងទៀតពីសាំងយូវែនអាយ៉ាវិបលកណ្ដាលឲ្យវិបលហនុមានឆ្លងវេហាឌឺមួយឌឺពីរឌឺទៅវិញហើយក៏កាត់ជើងក្រោមមួយញាក់មួយញាក់ពីរលុបពីក្រោមរត់វិបលបាត់ដៃទាត់ក្រោមអាចោបីសាំងយូវែនតតកាត់មកជើងពីវិបុលវិបុលកាត់តឡាញ់មកជើងយូវែនយូវែនណាស់ជើហើយក៏ចាលុបពីក្រោមចាចំចំមិនហាមនេះវត្តកតីទៅវិញពីចាកលាក៏បង្គោលកំហុំនៃព្រះរាជាណាចក្រកម្ពុជារបងបច្ច័នក្តាប់ដៃស្នាញ់ក្បីដោយដៃគ្នាណាស់ជើបាក់បានមកដៃពីកលាក៏បង្គោលខៀវហើយក៏ចាក់ជង្គង់មួយពីកលាក៏បង្គោលកំហុំទៅវិញរត់វិបុលចាកូនសិស្សរបស់លោកគ្រូធីណរិតដើរចូលទៀតពីរិទ្ធវិបុលចាក់ជង្គង់ឆ្វេងមួយជង្គង់ស្នាមមួយពីវិបុលជង្គង់សងទៅវិញពីខៀវអាយចាស់តណាត់តណាញ់លោកញ៉ាកដាលលឿនមែនតើចប់ទឹកទី2ប្រដាគុណខ្មែរគូមិត្តភាពអន្តរជាតិទី6រវាងកម្ពុជាចិនទឹកទី3ដែលជាទឹកដាច់ព្រាត់សូមស្វាគមន៍ទៅកាន់សិកដីចាឲ្យចៅក្រុមកាត់ឬមួយក៏ផ្ដាច់ខ្លួនឯងតែកំឲ្យបបាក់បងបន្ទូចាចាំមើលធ្វើបានទេវិបុលគាត់កាត់ក្រំសងទៅវិញពីចាសាំងយូវិនគាត់កាត់តឡាញ់មកជើងពីវិបុលញាក់ទៅញាក់មកពីយូវិនយូវិនយូវិនកញ្ជ្រោលចូលជ្រុំជើងសេះដាវចូលតែម្ដងហើយក៏ចាអត់ហ៊ានទេតែណេះគាត់មកជើងពីវិបុលយើងចូលញាក់មួយញាក់ពីរអោបជាប់ពីរវិបុលរៀបនឹងចាញ់អាវុធឲ្យប៉ុន្តែទៅអត់រួចទេគាត់កាត់តឡាច់ជើងក្រៅមួយពីវិបុលបាត់កែងទៅហើយក៏ទាត់មកជើងទៀតបេះបានមកដៃពីកន្លងក៏បង្កលខៀវឆាន់វិញចាប់ទាត់មកជើងពីវិបុលធ្ងន់ណាស់ចាំមើលតែជើងក្រៅរៀងស្ដើងចាក់បបែកយកតែម្ដងនេះឆ្លាតឆ្លាតមែនទែនកន្លងក៏កម្ពុជាណាមកជើងទៀតចូលកង់របស់កន្លងក៏ចិនទាត់កាត់ជើងក្រៅមួយទៀតចូលចាក់ក៏ហោប្រឿងប្រឿងហើយដាវចូលព្យាយាមមែនតើពីកន្លងកោបង្គោលខៀវមកពីចិនចាសាំងយ៉ាវែនរត់ពីបោតតកាត់ក្រោមសាំងយ៉ាវែននៅតែបន្តដាវចូលអត់ខ្លាចទេតតមួយតតពីរតតក្រោមញាក់មួយញាក់ពីរចលោមួយពីកន្លងកោបង្គោលខៀវដាវបបាក់ចាញ់មែនតើនៅពេលដែលចាប់ក្បាច់គ្នាអស់ហើយ
ចាំណែតត់ចាស់មួយព្យាយាមចាស់បាត់រៀងខ្លួនចាខ្លាចតែភ្លាត់ក៏ទៅព្រោះថាល្អល្អដូចគ្នាកាត់តឡាញ់មកជើងមានរត់វិបលថ្ងៃរូបភាពនេះជូនទៅដល់អ្នកគាំទ្រគុនខ្មែរហើយអរគុណទៅដល់ Cambodia Beer ដែលពិសានឹងការទទួលខុសត្រូវដាក់ចូលតកាត់តឡាញ់មកជើងមានរត់វិបលធ្ងន់ធ្ងន់ចាស់ Zhang Yuan នៅតែបន្តគៀងគៀងកីឡាករកម្ពុជាយើងចាតត់មកជើងនេះពី Yuan អូឈឺណាស់តតកាត់តឡាញ់មកជើងវិញពីកីឡាករកម្ពុជារត់វិបលចាហនុមានឆ្លងវាហា Yuan តតមកជើងទៀតពីវិបលផ្លាច់ដាក់ចូលកាត់មកជើងអត់ត្រូវឯងកិច្ចតន់តតសងទៅវិញចា50វិនាទីចុងក្រោយគៀងគៀងចូលពីក្រុមភ្ញៀវតតកាត់មកជើងទៀតអោបកជាប់ខ្ទាស់ចាលោកអញ្ញាកណ្ដាវងស៊ីថៃចាប់បបែកសិនកាត់តឡាញ់ក្រោមមកជើងពីវិបលវិបលតតមកជើងទៀតតតលើវិញពីកីឡាករចិនតាចំគោលដៅញាក់មួយញាក់ពីរចាចាលេងហ៊ានវាយឯណាចាហនុមានទម្លុះចារុញចេញមួយពីវិបលបន្តជ្រុំជើងសេះតតកាត់មកជើងពីវិបលធ្ងន់ធ្ងន់ចាក៏ហមមែនតែនកាត់តឡាច់មកជើងប៉ុន្តែអត់ចំទេទឹកនេះហាក់បីដូចជាតតខុយតតខុយចាតតពីកីឡាករកម្ពុជាយើងມັນច្បាស់ច្បាស់តែម្ដងណាມັນគេហៅថាច្បាស់អាយយឌឺទៀតចាប់ទឹកទី3ហ្វីនបានចេះនេះរូបភាពយឺតយឺតអំវិញមិញនៃការប្រកួតបាទគួរឲ្យស្ដាយបាទរដ្ឋវិបុលបាទរំលងប្រាក់រង្វាន់ផ្ដួលឲ្យសឡប់បាត់ហើយចា៎នេះបាទញាក់មួយកន្លែងនេះតួបច្ចេកទេសប្រកាសលទ្ធផលជាផ្លូវការចា៎នេះខ្ញុំសូមអរគុណបង្គោលក្រហមកីឡាកររដ្ឋវិបុល